បរិយាជនជាតិអាមេរិកម្នាក់នេះចំណាយថវិកាចំនួន2លានដុល្លារក្នុងមួយឆ្នាំដើម្បីពង្រៀនភាពចាស់ឬក៏អាចនិយាយថាធ្វើឲ្យខ្លួនគាត់ក្មេងជាងវ័យនិងជួយឲ្យគាត់រស់បានយូរសុខភាពល្អគាត់គឺជាមហាសេដ្ឋីទើបគាត់អាចធ្វើចឹងបានបើមនុស្សយើងធម្មតាវាពិបាកនៅក្នុងការធ្វើមែនទែនបងប្អូនប៉ុន្តែខ្ញុំនឹងប្រាប់ពីកន្លឹះមួយចំនួនដែលបងប្អូនអាចធ្វើបានហើយអត់សូវអស់លុយច្រើនដោយគាត់ទេដោយសារតែគាត់ធ្លាប់ជាម្ចាស់ក្រុមហ៊ុន Venmo ហើយគាត់បានលក់នៅក្រុមហ៊ុននឹងចំនួន800លានដុល្លារគាត់យកថវិកាមួយចំនួនមកវិនិយោគទុនទៅលើសុខភាពហើយឲ្យគាត់រស់នៅបានយូរចា៎ចឹងហើយគាត់មានសមត្ថភាពនៅក្នុងការចំណាយថវិកាវីដេអូនេះគឺខ្ញុំលើកឡើងដើម្បីចង់បង្ហាញបងប្អូនថាតើអ្វីដែលគាត់សាក់លបងហ្នឹងគឺអាចធ្វើឲ្យគាត់ហ្នឹងបន្ថយអាយុធ្វើអាយុគាត់ក្មេងជាងវ័យមែនអត់ពេលដែលខ្ញុំនិយាយថាអាយុក្មេងជាងវ័យមិនមែនគ្រាន់តែរូបរាងខាងក្រៅទេបងប្អូនកុំយល់ច្រឡំគឺតាក់ទងជាមួយនឹងសរីរាង្គខាងក្នុងដែរខួរក្បាលរបស់គាត់អាចក្មេងជាងវ័យអត់ថ្លើមរបស់គាត់លំពេងរបស់គាត់ចាអវយវៈផ្សេងផ្សេងហ្នឹងគឺវាធ្វើការបែបណាអ្នកខ្លះអាយុគាត់30ទេប៉ុន្តែខួរក្បាលដូចអ្នកអាយុ40 50ឆ្នាំអ្នកខ្លះទៀតអាយុ40 50ឆ្នាំតែខួរក្បាលរបស់គាត់នៅតែក្មេងដូចអាយុ30ឆ្នាំ20ឆ្នាំជាងអញ្ចឹងវាតាក់ទងជាមួយនឹងកត្តាការរស់នៅបុរសម្នាក់នេះគាត់ចំណាយទុនច្រើនបែបនេះក៏គាត់មានគោលបំណងចង់ធ្វើជាឧទាហរណ៍ក៏ជាគំរូល្អល្អដល់អ្នកផ្សេងផ្សេងទៀតទោះបីបងប្អូនមិនអាចចំណាយលុយច្រើនដូចគាត់ប៉ុន្តែក៏អាចយកកន្លឹះមួយចំនួនដែលគាត់អនុវត្តយកមកធ្វើបានដែរក្រៅពីការដែលគាត់ធ្វើនៅរបបអាហារទាំងអស់នឹងហើយ Brian ក៏គាត់បានធ្វើនៅ fasting ចំនួន18ម៉ោងដូចគ្នាផងដែរចាមិនគាត់ចេះតែញ៉ាំតែប្រទេសតែផ្ដាសគ្រប់ពេលគ្រប់ម៉ោងទាំងអស់ទេទោះបីជាគាត់ហាត់ប្រានញ៉ាំនៅអាហារសុខភាពក៏ដោយពេលវេលានៅក្នុងការញ៉ាំគឺសំខាន់អញ្ចឹងនៅក្នុងវីដេអូនេះគឺមានបុរសម្នាក់គាត់ឈ្មោះ Nick ចាគាត់ចុះទៅសម្ភាសលោក Brian នឹង Brian នឹងគឺអាយុរបស់គាត់45ឆ្នាំតែគាត់ក្មេងជាងវ័យខ្លួនប្រានរបស់គាត់ក្មេងជាងវ័យច្រើនមែនទែនចាអញ្ចឹងគាត់បានទៅសម្ភាសថាតើគាត់ធ្វើអីខ្លះឲ្យខ្លួនគាត់ក្មេងជាងវ័យគឺគាត់ញ៉ាំនៅអាហារបំពន់ជាង100មុខឯណោះចា100គ្រាប់ក្នុងមួយថ្ងៃមិនមែន100មុខទេជាង100គ្រាប់គឺច្រើនមហាសែនច្រើនខ្ញុំមិនដែរឃើញអ្នកណាញ៉ាំច្រើនដល់ប៉ុណ្្នឹងទេចាហើយមួយទៀតគឺគាត់ហាត់ប្រានហើយគាត់ញ៉ាំនៅអាហារបួសចាគាត់គឺជា vegetarian គាត់អត់ញ៉ាំសាច់អត់ញ៉ាំអីទេចាមែនណាបងប្អូនគួរធ្វើតាមគាត់ 100% តែបងប្អូនមើលវីដេអូដើម្បីបង្កើនចំណេះដឹងដល់ថ្មីមួយនេះហើយចង់ប្រាប់ថាមុននឹងគាត់ឈានទៅដល់ការធ្វើវិធីសាស្ត្រអស់នេះញ៉ាំអាហារបំពន់ច្រើនសន្តិសុខបែបនេះមិនមែនគាត់ចេះតែធ្វើតាមចិត្តចង់នឹកឃើញចង់ញ៉ាំនេះចង់ញ៉ាំនោះអីនោះទេគាត់គឺមានអ្នកវិទ្យាសាស្ត្រអ្នកជំនាញក៏ដូចជាដុកទ័រក្បែរខ្លួនគាត់ច្រើនមែនទែនអញ្ចឹងហើយបានជាគាត់ចំណាយលុយមួយឆ្នាំច្រើនមិនថាការធ្វើតេស្តការប្រម៉ូយកនៅឯកសារវិទ្យាសាស្ត្រផ្សេងផ្សេងយកមកចងក្រងចូលគ្នាហើយក៏គាត់បានធ្វើការជាមួយនឹងដុកទ័រចំនួន30ដុកទ័រដែលមកជួយគាត់នៅក្នុងការធ្វើនៅរបបអាហារលំហាត់ប្រាណឬក៏ញ៉ាំនៅអាហារបំពន់ផ្សេងផ្សេងហើយរហូតដល់គាត់អាចវិវត្តទៅដល់គម្រោងរបស់គាត់មួយណាជាដូចថាគម្រោងនៃការរស់នៅប្រចាំថ្ងៃគេហៅថា Brian Johnson Blueprint Plan ដូច្នេះលោក Nick ដែលសម្ភាសគាត់ហ្នឹងគាត់ក៏ចង់សាកនៅគម្រោងចាររបបអាហារនិងការរស់នៅរបស់គាត់ហ្នឹងជាប្រចាំថ្ងៃថាតើគាត់អាចធ្វើឲ្យខ្លួនឯងក្មេងជាងវ័យដែរឬអត់ចាអញ្ចឹងមុននឹងគាត់ធ្វើគម្រោងហ្នឹងគាត់បានទៅភ្លក់
អាហារបំពន់ចាសិក្សាស្រាវជ្រាវពីលោក Brian នឹងដែរក្នុងនោះអាហារបំពន់ព្រឹកឡើងដែលលោក Brian ទទួលទាននឹងមានស្មៅបៃតងនៅក្នុងនឹងស្មៅបៃតងគឺមានសារៈប្រយោជន៍សំខាន់មែនទែនដល់សុខភាពរបស់យើងគ្រឿងផ្សំតែមួយតែជួយបានច្រើនហើយក៏មាននៅក្នុង Superfood របស់ Ellie ផងដែរយើងប្រើស្មៅបៃតងស្រីរៀងដែលគេហៅថា wheat grass juice យើងអាចយក wheat grass powder យកមកធ្វើទេញ៉ាំទៅជួយកាត់បន្ថយការរលាកនៅក្នុងខ្លួនសម្បូរទៅដោយសារធាតុរ៉ែនិងវីតាមីនផ្សេងៗជាច្រើនត្រឡប់មកមើលលោកនិកវិញមុននឹងគាត់ចាប់ផ្ដើមអនុវត្តវិធីសាស្ត្ររបស់លោក Brian ហ្នឹងគឺគាត់បានយកទឹកមាត់គាត់យកទៅធ្វើតេស្តដែលគេហៅថា biological age test គឺគេចង់ដឹងថាតើអាយុធម្មតារបស់គាត់ពីកំណើតមកហ្នឹងខ្លួនប្រាណរបស់គាត់ហ្នឹងវាត្រូវជាមួយនឹងអាយុគាត់រាល់ថ្ងៃអត់លទ្ធផលចេញមកបងប្អូនប្រកាសជាភ្នាក់ផ្អើលគឺគាត់ក្មេងជាងអាយុរបស់គាត់ទោះបីជារូបរាងខាងក្រៅរបស់គាត់មើលមកមិនជាក្មេងអីណាស់ណាក៏ដោយប៉ុន្តែអ្វីដែលគាត់ចាស់ជាងអាយុនោះគឺខួរក្បាលនិងខ្លើមរបស់គាត់នឹងអាយុស្មើនឹងអាយុ40ជាងសពថ្ងៃគាត់អាយុ43ឆ្នាំលទ្ធផលចេញមកគឺឃើញថាអាយុរបស់គាត់36ឆ្នាំប៉ុន្តែខួរក្បាលហើយនឹងខ្លើមរបស់គាត់ចាស់រាងចាស់ជាងអាយុគាត់បន្តិច44 46ឆ្នាំអីចឹងណាចាអញ្ចឹងបន្ទាប់ពីគាត់ធ្វើតេស្តទឹកមាត់ហើយគាត់ធ្វើតេស្តឈាមគាត់ធ្វើតេស្តផ្សេងៗជាច្រើនចាដើម្បីងាយស្រួលគាត់ប្រៀបធៀបរយៈពេល1ខែក្រោយមកតើវាមានការផ្លាស់ប្ដូរឬក៏វានៅតែដដែលក្នុង2 3ថ្ងៃដោយគាត់សាកដំបងបងប្អូនហើយគឺគាត់មានអារម្មណ៍ថាគាត់អត់រីករាយនឹងម្ហូបដែលគាត់ញ៉ាំឯដោយសារអីគាត់ញ៉ាំបន្លែច្រើនហើយរបបអាហាររបស់ Brian នឹងគឺជារបបអាហារអ្នកដែលគាត់បួសហើយគាត់កែច្នៃរបបអាហារនឹងតិចបដូរពីញ៉ាំបួសមកញ៉ាំសាច់ប៉ុន្តែគាត់ញ៉ាំរយៈពេល3ដងក្នុងមួយសប្តាហ៍នោះទេព្រោះគាត់អាចកាត់បានភ្លាមៗដោយ Brian អញ្ចឹងណាបងប្អូនចាអញ្ចឹងគាត់ចាប់ផ្ដើមធ្វើរបបអាហារផងគាត់ហាត់ប្រាណផងព្រោះ Brian គាត់មិនមែនគ្រាន់តែធ្វើបដូររបបអាហារឯងគាត់ហាត់ប្រាណច្រើនមែនទែនហើយហាត់បែបខ្លាំងៗទៀតអញ្ចឹងសម្រាប់គាត់គាត់អាចហាត់ខ្លាំងៗដោយ Brian ប៉ុន្តែគាត់ជ្រើសរើសក្បាច់ហាត់ប្រាណនោះដែលស័ក្តិសមនឹងគាត់ដូចជាការដើរនិងការរត់ទៅលើម៉ាស៊ីនហើយក្រុមការងាររបស់គាត់នឹងក៏អនុវត្តវិធីសាស្ត្រនឹងដែរគាត់ចូលចិត្តធ្វើការលើកដុំដែកលើកអីចឹងគាត់ហាត់ប្រាណបែបហ្នឹងអញ្ចឹង plan របស់ Brian ហ្នឹងគឺគាត់យកមកគឺគាត់ផ្គូផ្គងផ្លាស់ប្ដូរឲ្យត្រូវជាមួយនឹងចំណូលចិត្តនិងអ្វីដែលគាត់អាចធ្វើទៅបានដែរមិនមែនថាតាមគាត់ 100% នោះទេក្រោយពីបានរយៈពេល1ខែមកបងប្អូនហើយលទ្ធផលគឺទឹកស្មានមិនដល់លោកនេះគឺមិនត្រឹមតែស្រក់គីឡូទេគឺស្រក់ខ្លាញ់របស់គាត់ទៀតខ្លាញ់ដើមរបស់គាត់ពីមុនហ្នឹងគឺចំនួន210វាចុះនៅសល់165ចាអាខ្លាញ់នៅក្នុងស្បែករបស់យើងហ្នឹងណាថ្ងៃហើយ cholesterol ក៏ចុះដែរ cholesterol អាក្រក់របស់គាត់ពីមុន126ចុះមក92 triglyceride របស់គាត់ជាង300ចុះមក70ជាងចុះមហាសែនចុះមែនតើហើយគាត់មានអារម្មណ៍ល្អជាងមុនខួរក្បាលរបស់គាត់គាត់ថាក៏ល្អជាងមុនដែរក៏អត់សូវមាន brain fog ឆាប់ភ្លេចឬក៏របៀបដូចថាធានអីធ្វើអីអត់សូវឆាប់ចាប់បានណាដូចថាគាត់មានអារម្មណ៍ថាស្រឡះខួរក្បាលជាងមុនហើយគាត់ប្រាប់ថាខ្លួនគាត់ក៏ស្រាលជាងមុនដែរហើយបើនិយាយពី reverse age របស់គាត់ថាតើអាយុរបស់គាត់អាចក្មេងជាងវ័យនៅពេលដែលគាត់អនុវត្តវិធីសាស្ត្រនឹងបានមួយខែអត់លទ្ធផលចេញមកគឺក្មេងជាងវ័យមែនពីមុនគឺធ្វើតេស្តទៅឃើញ36ឆ្នាំមួយខែក្រោយមកធ្វើតេស្តទៅខ្លួនប្រាណគាត់ដូចម្នាក់មនុស្សអាយុ33ឆ្នាំអញ្ចឹងចានេះត្រឹមតែមួយខែផងហើយចុងក្រោយក៏ថាបើសិនជាទោះបីជាគាត់បញ្ចប់នៅគម្រោង Brian Johnson's Blueprint នឹងក៏ដោយក៏គាត់នៅតែបន្តធ្វើវាគ្រាន់តែថាគាត់ផ្លាស់ប្ដូរខ្លះចាអញ្ចឹងសម្រាប់យើងជាមនុស្សធម្មតាអត់មានសមត្ថភាពចំណាយលុយដូចគាត់2លានដុល្លារក្នុងមួយឆ្នាំនោះទេប៉ុន្តែក៏យើងអាចនៅតែបង្ការនៅភាពចាស់ឬក៏យ៉ាងហោចណាស់
ពញ្ញានភាពចាស់របស់យើងកុំឲ្យវាចាស់លឿនណាបងប្អូនតាមរយៈការផ្លាស់ប្ដូរនៅការរស់នៅ lifestyle របស់យើងទី1គឺតកតងជាមួយនឹងអាហារដែលយើងញ៉ាំពេលវេលានៅក្នុងការញ៉ាំការធ្វើលំហាត់ប្រាណក៏ដូចជាការញ៉ាំនៅអាហារបំពង់បន្ថែមតិចតួចដែរផ្លាស់ប្ដូររបបអាហារបងប្អូនដឹងស្រាប់ហើយគឺយើងកុំញ៉ាំនៅ carbohydrate អាហារមានជាតិស្ករច្រើនពេកជាតិម្សៅជាតិអីហ្នឹងយើងកាត់បន្ថយតាមដែលអាចធ្វើទៅបានហើយពេលវេលានៅក្នុងការញ៉ាំបងប្អូនអាចជ្រើសរើសយកធ្វើ intermittent fasting ធ្វើទម្រង់មួយណាក៏បានដែរចាប់ផ្ដើមពីទាបមកខ្ពស់បងប្អូនកុំប្រញាប់ចា៎ឲ្យតែបងប្អូនព្យាយាមធ្វើវាតិចក្តីច្រើនក្តីក៏ជាជាងយើងអត់ធ្វើសោះហើយការធ្វើ intermittent fasting យើងអាចធ្វើរហូតបានណាចា៎គ្រាន់តែយើងមើលទៅលើទម្រង់មួយណាស័ក្តិសមនឹងខ្លួនយើងទី3គឺការធ្វើឲ្យខ្លួនឯងមានចលនាមានពលកម្មខ្លះទោះបីជាបងប្អូនមិនមានពេលហាត់ប្រាណតែបើបងប្អូនធ្វើការងារផ្ទះឬក៏មិនសូវនៅមួយកន្លែងមិនសូវអង្គុយច្រើនអាហ្នឹងក៏ចាត់ទុកថាជាលំហាត់ប្រាណមួយដែរភាសាអង់គ្លេសហៅថា physical activity អញ្ចឹងបងប្អូនធ្វើនេះធ្វើនោះវាបែកញើសខ្លះទៅដើម្បីយើងដុតខ្លាញ់ក៏ដូចជាដុតជាតិស្ករនៅក្នុងឈាមរបស់យើងបានខ្លះមួយទៀតគឺអាហារបំពន់គ្មានអ្នកណាដែលមានសុខភាពល្អឥតខ្ចោះទេអ្នកខ្លះខ្វះនេះអ្នកខ្លះខ្វះនោះបងប្អូនដឹងស្រាប់ហើយទោះបីជាយើងមិនមានជំងឺអីក៏ដោយចាយើងសុខភាពរបស់យើងធម្មតាក៏យើងនៅតែខ្វះពេលខ្លះអាចខ្វះវីតាមីន D ពេលខ្លះខ្វះម៉ាញ៉េស្យូមពេលខ្លះខ្វះប៉ូតាស្យូមខ្លួនប្រាណអ្នកខ្លះខ្វះជាតិដែកខ្វះឈាមខ្វះនេះខ្វះនោះហើយអ្នកខ្លះទៀតគឺគាត់ត្រូវបំពន់ដោយការញ៉ាំនៅខ្លាញ់ត្រីឬក៏បំពន់នៅអាហារបំពន់ជួយសន្លាក់ជួយអីផ្សេងផ្សេងចាបើឲ្យថាវា perfect អត់មានអ្នកណាសុខភាព perfect ទេប៉ុន្តែយើងមើលទៅលើខ្លួនប្រាណរបស់យើងយើងបន្ថែមបន្ថយអាហារបំពន់ទៅតាមសុខភាពហើយជ្រើសរើសយកអាហារបំពន់ដែលមានគុណភាពខ្ពស់ចាចំពោះភេករបស់យើងខ្ញុំគឺមានអាហារបំពន់គុណភាពខ្ពស់នាំចូលពីសហរដ្ឋអាមេរិកហើយសម្រាប់បងប្អូនដែលគាត់ចង់បាន skin care ដែលមានគុណភាពខ្ពស់នាំចូលពីសហរដ្ឋអាមេរិកផលិតនៅក្នុងឡាបអាមេរិកផ្ទាល់ complex ទំនាក់ទំនងចូលមកភេករបស់យើងខ្ញុំចាធានាជូននូវគុណភាពក៏ដូចជាគ្រឿងផ្សំផងដែរអរគុណបងប្អូនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលា